តោះថ្ងៃនេះនាំបងប្អូនដើរទៅទៀតហើយថ្ងៃហ្នឹងគឺខ្ញុំអត់បានទៅណាឆ្ងាយទេខ្ញុំទៅកន្លែងបឹងពូតែម្ដងថ្ងៃហ្នឹងគឺគាត់តែរៀបក្រងហ្នឹងមួយថ្ងៃពេញតែម្ដងម្ដងទៅនេះម្ដងទៅនោះស្រ័យរួមទៅបឹងពូតែម្ដងដែរកើតមកជាមនុស្សចិត្តច្រើនអាហ្នឹងខ្ញុំទេបាទចិត្តច្រើនមុនដំបូងគិតថាចង់ទៅក្នុងក្រុងម្ដងគិតទៅតាមខេត្តហើយគិតទៅគិតមកទៅបើកវីដេអូមើលឡើងមើលចោះឃើញកន្លែងមកកន្លែងកាហ្វេដែលគេទៅបើកថ្មីហ្នឹងហើយមនុស្សទៅច្រើនមែនទែនហើយនិយាយទៅគឺគេឲ្យយើងកក់ម៉ោងអឺកក់កៅអីបាទអ្នកនរគ្នាកក់កៅអីទុកបើយើងអត់ទៅកក់ទេគឺអាចអត់មានកន្លែងអង្គុយអញ្ចឹងវីដេអូនេះផងដែរខ្ញុំអាចจะយកសលេងពិតខ្លះខ្លះហើយសលេងដែលខ្ញុំបញ្ចូលខ្លះខ្លះតោះអញ្ចឹងយើងមិនបាច់និយាយច្រើនយើងចេញដំណើរទៅតែម្ដងកុំឲ្យខាតពេលវេលាយូរគាត់ដល់និយាយហ្នឹងអស់ម៉ោងបាទអ្នកនរគ្នាឥឡូវយើងធ្វើដំណើរមកដល់បាងពូថាទៅពីផ្លូវធំទៅកន្លែងហាងគេហ្នឹងចង្ងាយប្រហែលជា1គីឡូដីបាទជិះចូលទៅក្នុងសយតែម្ដងឥឡូវខ្ញុំបានមកដល់ហើយរកកន្លែងទុកម៉ូតូបាទព្រោះយើងមកដំបូងយើងអត់បានដឹងទេថាកន្លែងតាណាគេទុកបានអីមិនបាន នេះគឺកាហ្វេដែលគាត់កំពុងតែចង់មកហ្នឹងហើយបានមកដល់ហើយពីច្រើនគេឲ្យចងតែខ្ញុំមកបានចងចង queue អានេះយើងមកបែបព្រាបព្រានេះផ្លូវចូលគេហ្នឹងน่าจะផ្លូវចូលគេអានេះកាហ្វេហ្នឹងហើយយើងចូលទៅ log in តែម្ដងអានេះจะដើរឡើងទៅលើអានេះน่าจะកន្លែងគេនៅលើឯង ស្អាតមែនទែន អេអូ ខ្យល់ហើយស្រួលមែនទេអូអានេះនៅជាប់មាត់ទឹកនេះណោះនេះស្អាតមែនទេអានេះគឺយើងមក check in នៅនឹងបណ្ដោយយើងធម្មតានេះគេឲ្យយើងចងតែយើងបានចង ហើយយើងបានឡើងមកដល់លើហើយយើងសួរព័ត៌មានលម្អិតគេសិនបាទអ្នកនរគ្នាមុនយើងដើរចូលទៅនិយាយទៅគឺថតឲ្យគេនេះថតមិនដែលត្រូវចិត្តគេម្ដងណាថត100ប៉ុស្តិ៍បាន1ប៉ុស្តិ៍បាទអ្នកនរគ្នានិយាយពីពិបាកក្នុងចិត្តដែរខ្ញុំដឹងធ្វើមិនណាដូចខ្ញុំអី comment ចូលមកបាទថតរូបឲ្យសង្សារថតមិនដែលបាននិយាយទៅថត100ប៉ុស្តិ៍គេសុំយកតែ1ប៉ុស្តិ៍និយាយប្រហែលប៉ុស្តិ៍ហ្នឹងគេលុបចោលអស់លេងឯងខំថតតាំងឡាក់ចង់ងាប់ពេលតាំងអារម្មណ៍ថតមែនទែនសំបីឲ្យដកដង្ហើមក៏លេងហ៊ានដកហើយបាទប្រកែថតរូបមិនដែលពេញចិត្តពេក9មកអង្គុយកំងមុខមហូបដើម្បីកាត់ stress មក play សិនបាទទៅហាងនៅទីនេះគឺបុគ្គលិកគេរាក់ទាក់មែនទែននិយាយឲ្យមុខមហូបអីលះតន់ចិត្តតែម្ដងហើយបងប្អូនមកមិនបាច់ខ្លាចថាអត់ចេះកំងអត់ចេះអីទេគេមាន laptop ឲ្យយើងមើលរូបតែម្ដងឲ្យយើងរើសរូបហើយបុគ្គលិកគេខែយើងចាំ service ឲ្យយើងចាំផ្ដល់យោបល់ឲ្យយើងចាបងប្អូនចេះអក្សរងាយស្រួលផងដែរបាទគេមានទាំងអក្សរអង់គ្លេសអក្សរថៃសម្រាប់ឲ្យយើងអានបើអ្នកជំនាញខាងអង់គ្លេសក៏អង់គ្លេសបាទអ្នកជំនាញខាងថៃគឺថៃតែម្ដងតែសម្រាប់ខ្ញុំគឺអត់ជំនាញទាំងពីរតែម្ដងទៅមុខម្ហូបនៅទីនេះច្រើនមែនទែនហើយតម្លៃគេដាក់ឲ្យយើងមើលស្រេចតែម្ដងចែកថាគាត់សុំច្បាប់ធ្វើអភិជនមួយថ្ងៃហើយថ្ងៃនេះជាថ្ងៃ Happy Birthday របស់គាត់ហ្នឹងហើយមុនគាត់បានញ៉ាំបានអីហ្នឹងគាត់ថតរូបថតអីទុកមើលឲ្យរួចរាល់ហើយមិនគាត់ចាប់ដើមញ៉ាំបាទខ្ញុំមិនដឹងថានេះគឺជាទម្លាប់អ្នកទាំងអស់គ្នាឬក៏ទម្លាប់តែគាត់ម្នាក់ឯងទេបាទព្រោះមុនញ៉ាំអីម្ហូបអាហារអីក៏ដោយដល់ពេលគេរៀបចំមកស្អាតស្អាតអញ្ចឹងមុនគាត់ញ៉ាំគាត់ថតរូបទុកមើលសិនបានគាត់ញ៉ាំគាត់ជាមនុស្សម្នាក់ដែលអត់ចូលចិត្តញ៉ាំរបស់អីខ្លាញ់ខ្លាញ់ដល់ពេលគាត់ប៉ះស្ប៉ាហ្គេទីទៅបែបលេបបែបលលលតែម្ដងទៅមកអត់រួចទេបាទគួរអាណិតតែម្ដងថាទៅនៅកន្លែងនេះម្ហូបអាហារគេក៏ឆ្ងាញ់ហើយធាតុអាកាសគេក៏ល្អដែរអ្នកនរគ្នាមានអង្គុយមើលកប៉ាល់មើលអីមើលធម្មជាតិមើលថ្ងៃរៀបលិចអីដល់នេះទាំងមានទាំងអស់តែម្ដងបងប្អូនគិតថាខ្ញុំនឹងមក promote ហាងនឹងទៅតាមពិតខ្ញុំអត់មក promote ទេហើយជាទម្លាប់របស់ខ្ញុំទេគឺខ្ញុំទៅហូបចុកនៅកន្លែងណាបើសិនជាទេសភាពរៀងស្អាតតែបរិយាកាសល្អល្អដឹងខ្ញុំថតបង្ហោះហើយបង្ហោះបង្ហោះទៅកែងលោមានអ្នកស្គាល់យើងអីនៅថ្ងៃខាងមុខអីហូបរួចរាល់ហើយយើងកំពុងតែរៀបចំធ្វើដំណើរទៅផ្ទះវិញហើយព្រោះឥឡូវហ្នឹងប្រហែលជាម៉ោង5ម៉ោង6ហើយបាទ តណាតយើងគួរទៅផ្ទះវិញឬក៏យើងទៅនេះហ៎គួរទៅផ្ទះវិញឬក៏ទៅតាកាត ได้หมดครับ ចាំមើលសិនដល់ឲ្យក្រុមនឹងទៅណាទៀតទេបាទចាំទៅជួបគ្នានៅចុងបទវីដេអូបាទ bye bye.